លៀបអញ្ចឹងណាណាជាដល់ថ្មីមួយមកលៀបតិចតិចតិចយើងអបកិច្ចក្នុងចិត្តមកណាឲ្យសុខចម្រើនយើងចេះស្រឡាញ់យើងចេះថែដូចយើងថែកូនអញ្ចឹងណាយល់ទេអត់ពេញអស់ហ្នឹងមកឡោហ្នឹងពេញសិស្សយកតាលីងអត់មានមេតាអាណិតលោកគ្រូឯងខំស្លយមួយមួយអូមកឲ្យមានអាឆ្លៀតសុំឲ្យអ្នកឆ្លៀតច្រកយកផ្ញើគេទៀតយោអាចិត្តល្អតាមតែអញយល់លុយចិត្តល្អណាស់អត់ហើយទៅកមូនលោកគ្រូមិនមែនស្លលេងលេងណាសិទ្ធិធម្មជាតិទាំងអស់លើកឡើងដល់ពេញអប់ក៏យ៉ាងទីនោះគេដាក់ដើម្បីជំនួយនេះដែរណាមួយនេះមួយនឹងដឹងដល់ទីទៀតមានអ្នកតកាអានឹងចាំមើលថាចង់ឲ្យទៅបងពាក់ការពារខ្លួនអូមួយនឹងស្អាតដោះដោះម្រះណាតាចងអត់តាចជាងគេណាតែព្រៃលោកគ្រូទៅដោះបើសិនជាខិតអ្នកមានស័កមានយន់អីដែលមានគ្រូកាន់អីក៏មកច្រឡំមកហិតលេងហើយញាក់តឹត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 គុំចូលនេះរបស់ស្អែកនេះយកឲ្យសិស្សញាក់នេះគឺឲ្យសិស្សស្អែកវាទិញក្លឹម7អង្កាំក្លឹម7ថ្មីយកម្ដោអាធំធំនោះគេថាអាណាចិត្តសឿនទិញមុនគេអញអត់នឹងអានោះទិញបានតាំងពីងាយវាកណ្ដាលលឺភ្លាមវាខលទៅកក់គេហើយវាខ្ញាល់រូបឲ្យមើលព្រៀងកម្មនេះគឺនៅជាមួយខ្ញុំយូរហើយណាកម្មហ្នឹងណាណាពេលអញ្ចឹងទៅខ្ញុំមានអធិមស្បាច់ណាវោះនេះឆ្លងកម្មឧបសគ្គនេះអ្នកណាចង់រោសៀពាក់ទ្របអូនេះអូនុកព្រោះនេះຕົកយល់ទេលោកគ្រូតុកណាលោកគ្រូមាន13 4 3 3ហ្នឹងឲ្យតែគេឲ្យសិស្សចំណប់មួយនៅស៊ីមរៀបហ្នឹងឲ្យគាត់ដឹងឲ្យគាត់ជំនុំបាននេះទៅធ្វើអីឲ្យវាគង់ឲ្យបាត់ទៅសិស្សមួយហ្នឹងគាត់ចិត្តល្អណាធ្វើបុណ្យធ្វើទាននេះមិនដែលចាំបាច់ប្រមូលទេណាក៏លោកគ្រូធ្វើបុណ្យលោកគ្រូសាងអាសនៈលោកគ្រូរៀបវិធីមានចិត្តឈឺឆ្អាលហើយខ្ញុំមនុស្សដែលមានចិត្តឈឺឆ្អាលខ្ញុំចេះកំណាញ់ទេណាខ្ញុំស្រឡាញ់ខ្ញុំទឹកចិត្តដើម្បីទិញដើម្បីឲ្យខ្ញុំជោគចិត្តតើមានទឹកចិត្តមកទិញខ្ញុំណាទិញទឹកចិត្តខ្ញុំទឹកចិត្តខ្ញុំត្រូវបានទិញដោយទឹកចិត្តណាញាតមិនមែនដោយសារវុយអាខ្លះឆាតមកសួរគ្រូអញលក់ម៉ានគ្រូដាក់ម៉ានអញមានចង់លក់ទេអញខ្លាចប្រាប់ទៅតថ្លៃនាំជាងរៃអញចេះតែចឹងលក់តែខ្លះខ្ញុំគ្រូលក់ម៉ានប្រាប់អូខ្លៃអើលោកគ្រូអើយខ្លៃសងំទៅទិញអាផងរបស់គេបោកនោះមកពួកឈើ100ដុល្លារអញ្ចឹងទៅអីខ្ញុំមើលខមមិនអានខមមិនឯខ្លាចនៅខមមិនសុំណាឃើញអ្នកខមមិនមកច្រើនដឹងអ្នកខ្លះគេសុំជើមើលគេធ្វើយើងឃើញខ្លះទៅបើថាចិត្តល្អក្រឆាប់ពេលខ្លាំងវាចិត្តល្អចំមនុស្សស្មោះត្រង់ទៅគេយកអាខ្លះយ៉ាប់ចង់លោកគ្រូខ្ញុំចង់បានវត្ថុស័ក្តិសិទ្ធិលោកគ្រូយករោស៊ីមានបាន
វាប្រឹងរៀនប្រឹងអានសភើប្រឹងរោស៊ីធ្វើការអញឲ្យទាំងអាសនៈទៅទៀតក៏វាហាមដែរយល់ទេចឹងហើយទៅដឹងចឹងហើយលោកគ្រូមិនចេះទៅឲ្យណាលោកគ្រូមើលរបស់ណាដូចថាអ្នកខ្លះអ្នកខ្លះល្ងងខ្លៅមកអត់ចេះអីអីលោកគ្រូស្ដីឲ្យលោកគ្រូអត់ឲ្យធុកឯងលោកគ្រូប្រាប់ឲ្យរៀនគ្រប់ភាវនាសិនណាអូខំអូតោះគ្រូគេគ្រូគេឲ្យទិញរបស់នោះអញថាឯងក្រទៅហើយឯងចង់អញលក់របស់ឯងទៀតឯងក្រអូបាយអូលុយបងសាលាបងអីមិនបានណាតាមពុតឲ្យពេលដែលខ្ញុំធ្វើវិធីម្ដងម្ដងដើម្បីពាក់អីអីគឺតែងតែពាក់កម្មនេះកម្មសីកម្មសីហើយនេះអានេះកម្មអា flow វាឲ្យមកថ្ងៃនេះខ្ញុំឆ្នៃទៅដាក់45ក្របនេះគឺតំណាងឲ្យជាជំនះណាគេហៅថាប្រយុទ្ធណា35នេះប្រយុទ្ធលៀបហើយណាហើយកម្មនេះកម្មខ្លឹមក្លឹមកាខ្មៅទេណាណាតែនិយាយទេដែលដាក់ហ្នឹងកម្មខ្មៅបាឡុងឡុងពេញណាបងអីស្អីពាក់អូយនិយាយទៅកម្មកាខ្មៅត្រូវពេងខ្ញុំនេះដល់កញាក់សັດទៅទៅចាទៅទៅណាណាព្រៀមឯងកាលសិរស័យណាព្រៀមដាក់នេះនេះនាងគូនខ្លឹម7នេះកញ្ញូនាងគូនកញ្ញូណែនេះខ្លឹមបកាខ្មាក់ក្រហមមកពីខ្មែរយើងណាអេរំលៀបទាំងអស់ហ្នឹងហ្នឹងមុនដេករំលៀបហើយអស់ព្រមបិទស្ដាយហ៎ដងលៀបហើយយើងមានតកបោះព្រមណាអត់ខ្ញុំមករយៈនឹងខ្ជិលខ្ញុំណាចាំមើលអាណាគេនៅចិត្តចិត្តនោះចង់ចេះវិធីអីចង់ឃើញអីអញ្ចឹងមានណាបណ្ដែខ្លាចមានយូរយូរទៅខ្ញុំអាខ្នាយនេះបេះប៉ុន្តែឆ្លាក់អូអីស្អីហ្នឹងគេឲ្យមួយនេះអីស្អីនេះណាណាចាំមើលនឹងនៅមួយលោកគ្រូយូរហើយណារបស់គេឆ្លាក់លក់ទេនេះបណ្ដែឃើញគេឆ្លាក់លក់ផងសុំគេមួយសុំមកគេឲ្យមកគូហ្មងណាខ្ញុំអញ្ចឹងឲ្យតែគេឲ្យវាពាក់ឲ្យទាំងអស់របស់មួយល្អមួយល្អណាតែបើរបស់ខ្ញុំថាមួយខ្ញុំគេឲ្យយើងពាក់ដើម្បីបានបនគេណាដោយរាល់ថ្ងៃផងស៊ីកលីងឈូកឡើងហើមឡើងឡើងជួអាចឡើងចំចិញព្រោះគេឲ្យមកយើងផងស៊ីណាបានបនណាដល់គេសួរលោកគ្រូអស់នៅអត់ស៊ីផងគេបាទនិយាយទៅដាក់ដើមលោកគ្រីអូខ្លឹកអីនេះលោកគ្រីចូលមកយើងឈួលពេញអាសនៈឈ្ងុយឈប់រីករាយក្លិនរីករាយណាណាគេនិយាយស្អីខ្លះហ្នឹងអញដៃអញវាស្អិតខ្ជិលចុចអត់តន់សម្រានអញតន់ដេកទេលោកគ្រូឲ្យខ្នាយខ្ញុំមួយមែនឲ្យខ្នាយខ្ញុំមួយមែនព្រមមាននឹកខ្ញុំហ៎អញខ្ជិលនឹកហ
ហើយគាត់មកជួយលើកតុកអញហ្នឹងហើយលោកបងអឺអាជូស្តាជូតាមេសូលោកគ្រូពីចម្ងាយអើលោកគ្រូតែងតែមេត្តាករុណាមកដល់សិស្សគ្រប់គ្រប់គ្នាអើឯងស្អែកមកយកខ្នាយអូយកស្អីនេះអញឲ្យលោកគ្រូចេះតែចង់ឲ្យសិស្សចេះអើយលោកគ្រូយកសបិនឃើញនេះមួយគូហោះតាមពីក្រោយអើមានស្អីនេះហោះនេះអីនឹងមានអីមានបងរូបមួយតំណែងនៃគាត់ឈ្មោះនេះហោះទៅសួរគាត់មើលគាត់ដឹងអត miền nẹt miền nẹt nẹt để lanh và mai thua rồi đi yo nè mai thua rồi đi chọn lại và mai thua rồi đi lại trẻ nè trẻ ơi lậu thấy nhé nè camera thấy nhé là bò nóng lốp ao cha thế là biết đôi kia tục nâng lấy áo sơn nặng phải nâng vọt nâng nhu và đặng bị na đấy tục áo nhá nâng vọt lột thường thắng khởi sáp lột áo ấy lột ấy lấy plát đặt file plop liệt liệt tục áo ai tự nhiên đằng miền mà hà liệt chỗ đó nhỉ hà liệt hay gì lùi ra đi tới nè hay là bỏ họ đi hả nó sơ sơ hết tròn bán á anh thử là thử ôi rồi chưa nè để họ con trai nè mà chỉ vứt mẹ khóa có muốn nó mình nè tam tinh tam su đó anh đi vô xong ngay nó lưu thả kê mà xong đâu anh quay sòi bỏ anh bẹ nè co sớ thì nó xong thôi mình bỏ ta nhầm mình mà dân liệp phế gọi ấy là lỗ sát mà tập tập đi thầy bọn ôn nhất mất bàn ấy xí bài ấy ngay nắng nơi làm rách nóng nẹ khóa thơ ca nẹ khóa đệ xí bạ rọt á khóa tư lo tư bằng ô xí bằng thơ ca đó nhầm mà tên làm rách nhầm bằng cỏ đấy nè một nam rich ruro sinh nát của thế này không ai ở bà không ai ở cặp đai bị khắc còn em mẹ làm rich của oxy đây anh bằng anh nhìn cua đó nhỉ tiện tức là cái đó là liếp về những tới đầm bây ở môi chắp sắp về ở bên chết về như ấy nhá assembly đi thôi thì nhìn cua nè đấy thơ bị nục nè thơ bị nục nục chứ mà mấy phần cá nó sập qua nục nâng nè hay đấy ở bọn bắn ba đấy thơ khẩm bẩn nè bọn bắn ba chiến trường từ một đèn số chô trăng cái ao chay nè cái trăm cái ao liệp nè dạ thì hàng dạ thì năng dạ hị thì ấy liệp thì năng ở hòn chỗ có cái
ហើយព្រះអង្គនេះដូចវិភ្លុកល្អចំភ្លុកមានពួនទីមួយទៀតនៅពួនហ្មងណាឲ្យវាឆ្លាក់ប្រមាណណាឆ្លាក់អត់ត្រូវឲ្យវាឆ្លាក់ឲ្យឡើងស្អាតពាក់អត់ត្រូវអត់មើលអត់ស្រឡាញ់អត់យកដល់ពេលទៅឃើញគេលក់ល្អគេអត់យកលុយអូគេអត់អត់អត់លុយផងគេឲ្យពាក់យកសិនអូយបានលៀបចូលផងទីអស់ទៅគឺចឹងឯងពាក់ចូលចឹងខ្ញុំមានក្រេឌីតនិយាយទៅមនុស្សខ្ញុំមានក្រេឌីតគាត់ថាឲ្យតែគេបង្ហោះអីចឹងហោះអាខ្ញុំចង់បានណាអាអញធីងចង់បានប្រអញអត់លុយអត់លុយអត់លុយបាញ់យកបាញ់ពាក់ថ្ងៃណាមានអារបស់អញរបស់នោះមាននិស័យអញពាក់មកអញត្រូវទៅលុយបានណាអើពាក់មកហូរលុយបានមែននេះចិត្តអីស័យនេះល្អណាអីស័យនេះខាងពីនាងពួនក្លឹប7ដែលមានបារមីកាន់ឲ្យថ្ងៃឲ្យទៅអាឡៃហ៎ឲ្យទៅឡៃសមជ្ឈងទូឲ្យទៅអាមនីអាសមនីម្ដុំទូរបស់នោះអត់បានទេទុកអ្នកតយោជួសរោមមកវិញជួសរោមមកហើយអ្នកតយោពីដើម7ណាអ្នកដែលខ្ញុំប្រើឲ្យគាត់តយោពីគេឲ្យខ្ញុំអំពេលគាត់មកវិញដាក់អត់ស្រួលគាត់ឆ្លត់ថងញ៉ៃញ៉ៃប្រាប់ថាស្ពីក្នុងអត់ជួនឹងម៉ូតូមកវិញខុនញាក់កើតព្រឺដាក់ណាំខ្លួនធ្ងន់ជីម៉ូតូរួចហ៎ដល់ពេលជីម៉ូតូរួចវាធ្ងន់ក្បាលវាឈឺទៅឈឺទៅមានណាមានប៉េតហ្នឹងហើយគ្រូអត់ត្រូវតឹងប្រាប់ខ្លួនក្បាលគ្រូអត់ប្រោះពុំមិនឲ្យអញប្រាប់ថាឲ្យដាក់ក្នុងកបោបហើយស្ពាយវាដាក់ឲ្យកបោបទៅទៀតណាឲ្យកបោបស្បែកទៅដាក់របស់ទៀតដាក់ស្គរគ្រាប់អត់ធ្វើតាមញាក់អានោះណាងអត់ងប់អញប្រាប់ស្ដាប់អើយបងឯងនេះឆ្នាំនេះបើកឆ្នាំមកពងណាបានរបស់មួយដែលគ្រឹះតាមរោគណាគឺនាងពួនអូគឺផ្កាផ្កាស្លឹកក្រៃណាតាមរោគយូរហើយណាស្អាតចេះវិញណាអុយតើខ្សែនឹងបាច់ធ្លាបកណ្ដុវិប្រឡាក់ដៃនឹងបានបាត់ហើយណាខ្ញុំអស់ថ្ងៃខ្ញុំពាក់អស់ថ្ងៃប៉ណ្ដឹងបងប្អូនស្រាណាណានេះងួននេះព្រះអង្គព្រះកំចាយនេះណាកំចាយនេះងាយណាយើងឃើញមានខ្មែរយើងនៅអាមេរិកម្នាក់ពីណាទេទិញពីស្រុកខ្មែរទៅមានព្រះអង្គស្បៀងនឹងប៉ុនស្ពាន់ប្រហែលជាគេចឡងពុំនេះគឺប្រាក់លីលំខិនណាហើយមានគេឆ្លាក់តាមច្រើនណាពេញមានរឹកមកណាលើបាយនេះណាអូនេះអានេះនេះអាកុមារទេណាកុមារទេណាឃើញហ៎មើលមើលស្អាតទេណាឃើញហ៎ស្អាតទេហើយព្រះអង្គបិណ្ឌបាតណាព្រះអង្គបិណ្ឌបាតយ៉ាងសង្ហាយល់ទេស្អីទៀត
ព្រះកំចាយកំប៉ោងទូនេះមកគូណាមកគូសត្វគូមកហើយនេះខ្ញុំអល់ថ្ងៃអត់មានរូបពុទ្ធច្រើនដូចគេទេណាព្រោះពុទ្ធក្នុងចិត្តខ្ញុំមានតែអង្គពុទ្ធណាមើលតោងឯកងពុទ្ធព្រះព្រះអង្គមានតែអង្គទេណាឃើញណាអើអាផ្លយវាស៊ីតែស្ករក្របអស់ស្ករក្របហើយចាំអាមួយនោះទិញក៏ក្របមកឲ្យវូហើយឃើញវាថតអ៊ូក៏ក្របសិតតែ brand ណាវាទិញយកមកផ្ញើមរិញគុំវាហើយធ្វើបុណ្យណារោស៊ីមានបានណាទិញមកអញស៊ីផងអត់វាទិញស្ករក្របថ្វាយដល់ពួកអស់នេះបារមីណាព្រះមនីអីសីមរិញគុំវាអីហ្នឹងវូវាផ្ញើមកវាមិនដែរទិញស្គរគ្រាប់ឲ្យលោកគ្រូស្អីណាគ្រូឯងឆាន់គ្រូឯងស៊ីទៅអត់ទេណាពួកអស់នេះអានេះមិនតន់បានដាស់ទេវាឈើច្រត់ខ្លឹមនាងគួនខ្លឹម7ណាឈើច្រត់នេះអត់តន់បានលៀបអីទេបាទនាងគួនអញ្ចឹងនឹងលៀបប្រេងទៅគ្មានបានទេតែពីយប់ស្ងួតវត្តហើយចូលប្រេងមកឋានទូណានាងគួនខ្លឹម7ខុសពីខ្លឹម7ណាខ្លឹម7លៀបប្រេងក៏អត់តន់ស្ងួតណាព្រោះនាងគួនខ្លឹម7លៀបប្រេងតែមកយប់2ស្ងួតបាត់តែខ្ញុំពពិសោណានេះមានគូ7មកគូនេះហ្នឹងគឺនៅថ្វាយទៅលោកឪមួយហើយនឹងទុកខ្លួនឯងមួយលោកឪហើបយកអាស្អាតអត់មានជាប់អីបន្តិចឯងជាប់ស្រ័យតិចៗជាប់ខ្លឹមតិចៗគាត់យកអាសុទ្ធហ្មងគាត់ភ្នែកវីចាស់មែនណាបន្តែដល់ឲ្យហើបតាមចិត្តសួរមែនណាហើបតាមចិត្តហើបយកល្អទៀតយ៉ាឆ្លាតឆ្លាតណាស់អ៊ីណាកសែងហើយជួយចូលអរហង្គធម្មេធិពុទ្ធមថងអូនចូលមកចង់អស់ព្រេងព្រេងនឹងលៀបបានណា3ខែដាក់អាណត្តិហ្មងណាសូមលៀបណាទេមិនឈើឆອດមករៀលមករៀលណា1500ដុល្លារទិញបានឯងកណ្ដាយកទៅឈើឆອດឆ្លាក់ព្រះលក់ក៏បាន1000ដុល្លារ2000ដុល្លារលក់ឆ្លាក់ទៅប៉ុណ្ណេះឆ្លាក់បានប្រហែល2អង្គ2អង្គពី1អង្គលក់តែ150ទិញពេញក្លឹមនាងពួនក្លឹម7ហើយលក់1អង្គនេះប៉ុន្តែគេស្រឡាញ់គេអាណិតគេយកទៅឆ្លៃឈួឆ្លាក់មានពួនគេឲ្យគេអូស៊ីមានបានលុយសល់លុយសល់ឡានលើពុះដីលោលក់ទៀតអ្នកធ្វើមិនមែនត្រឹមតែលក់ព្រះទេលក់វត្ថុស័ក្តិធ្វើបុណ្យបានបុណ្យណាyou
បស់បារមីស័ក្តិសិទ្ធិណាកូនកូនបោះសំណប់ចិត្តលោកគ្រូណាមួយនឹងខ្លាំងណាមិនដឹងជាលោកណាទេកាន់អានឹងយកមកឲ្យនិមិត្តឆ្លាក់ខុសដល់ពេលខ្ញុំខឹកលោកនឹងខ្ញុំមកទុកឲ្យហើយអត់យកអានិមិត្តយកមកកែថាកន្លែងតែវល់លុកលុកអីវ៉ាន់គេយកមកទុកមិនដឹងជាទុកគេចង់ឆ្លាក់ឬក៏ចង់យកមកឈើច្រត់អញ្ចឹងណាស្រាប់តែគេថាមិនដឹងតណាលេខទូរស័ព្ទក៏មិនទុកឲ្យស្អីក៏មិនឲ្យតណាបាត់ទៅក៏បាត់ទៅនៅរອບខែមកថាបាយយកផ្ទះក៏លីយកមកផ្ទះមកណាកញ្ញូងធ្វើពីហឺកញ្ញូងចេញមកវារៀងវាឈើច្រត់ហ្នឹងមកក្លំហ្មងគេអះគេអះអញ្ចឹងទៅបានដោយបុណ្យបានលួចគេព្រោះគេវាដូចថាគេយកមកឲ្យអញ្ចឹងមានប្រសងដាក់ដូចយកមកឲ្យហាក់ទុកលេខទុកអីហាក់អត់ដែរមកយករອບឆ្នាំមកទុកទុកពីឆ្នាំអឺដូចគេឲ្យអញ្ចឹងបោះខ្វះអញ្ចឹងខ្វះទៅអញ្ចឹងលើកាទៅខ្ញុំលេខ Facebook អញ្ចឹងស្រាប់តែគេថាលោកគ្រូអ្នកមានសច្ចៈលោកគ្រូសំដីអាក្រក់មិនដែរលោកគ្រូមានគុណធម៌ខ្ញុំពេញចិត្តណាស់ខ្ញុំមានរបស់ស័ក្តិសិទ្ធិមួយខ្ញុំចង់ជូនលោកគ្រូស្រាប់តែជូនលោកគ្រូហើយថ្ងៃក្រោយលោកគ្រូឆែកមើល Facebook អូសួរគេសួរសុខទុក្ខអីវាមិនដឹងទៅណាគេមិនដឹងបាត់ទៅបាត់ទៅអាខ្លះយ៉ាងណានៅសុខសឹងលោកគ្រូលោកគ្រូនិយាយពីប្រទៀលខ្ញុំមានដល់ប្រទៀលនោះលោកគ្រូដឹងអរគុណលោកគ្រូគ្រូចែកជួយណែនាំប្រាប់ខ្ញុំញ៉ាប្រទៀលឯងពីមុខមកបាត់ខ្លួនទៀតថាអញ្ចឹងដែរកម្មហ្នឹងជួបលេខមួយបាត់អូដួលថ្ងៃនោះហ្នឹងអញ្ចឹងមិនអញ្ចឹងអឺចាំដាក់លេខឲ្យវិញលេខនឹងដបងអូអាណាខ្វេះហ្នឹងចាប់ស្អីបងមកដបាត់អកដាលនេះដបងទូនអីអាដបងកដាលហ្នឹងដបងធំហ្មងឃើញឈៀនវាចង់ស្អីនៅទៅនឹងហ្មងលបោះនឹងច្រើនមហិមីហ្នឹងថ្ងៃហ្នឹងថ្ងៃច្រើនណានេះគេហៅថាត្រីមូទរៈណាចេញមកចឹងឯងណាលោកគ្រូគេលៀបទៅងុយដុសស្នឹមពេកខ្លាចខ្លាយជីវធម៌បុរាណម្ដងទៀតនៅបងជួយបុរាណហ្នឹងបុរាណហ្នឹងណាហើយម្នាក់លងស្នែនឹងរូបព្រះកណេះនឹងគុកគ្នាអើយនៅមានអ្នកតាមសួរលោកគ្រូសម្រេចចិត្តលក់នៅលោកគ្រូសម្រេចចិត្តលក់នៅណាព្រះកណេះហ្នឹងណាណាតែធ្វើប្រា
នេះគឺវិពៈស្អាតងប់ខ្ជូរនេះហើយព្រះអង្គព្រះកណេះនេះចម្លែកដែរនេះឈូញ៉ាំប៊ឺហ្គឺហើយនេះព្រះអង្គមេកណេះសមាធិណាហើយនេះអាឧស្លេសបងធំហនុមាននឹងនិយាយពីអ្នកដែលធ្វើតបណាអ្នកដែលដំខាងពាក់គាត់មានផ្កាយពីរហ្នឹងនិយាយពីគាត់ចង់បានអើយថាថ្វាយគុំក៏បានដែរយកទៅអីលោកគ្រូចង់ពាក់ដែរអរអីស្អីនឹងឥឡូវឡើងក្រហមណាឡើងក្រហមខាងក្រមបលាំងនេះសាច់ឡើងក្រហមស្អាតអើយស្អាត $10,000មិនបកទេព្រោះអីស្អីមួយនឹងអីស្អីនេះកុំខឹមណាមានលុយក៏ពេញប្រមាណដែរអូព្រះអង្គនេះមិនអាចកាត់ថ្លៃបានណាព្រោះមកអង្គនិយាយមានស្រឡាញ់ហ្នឹងដូចមានវិញ្ញាណហ្នឹងណាណាព្រះអង្គណាដូចនិយាយទៅដូចមានគេអីដឹងហ្មងណាឃើញទេណាចេះលេង Facebook ទៀតអីស្អីហ្នឹងមិនធម្មតាទេឲ្យមើលឯងយកឆ្លាក់តាមនេះកម្មឯងអញដាក់នេះថ្វាយគ្រូណាឲ្យឯងបានបុណ្យអ្នកណាថ្វាយកម្មថ្វាយអីលោកគ្រូលោកគ្រូមិនដែលទៅពាក់តាណាតណីទៅអញយកថ្វាយអាសនៈថ្វាយអាសនៈហ្នឹងទៅថ្ងៃក្រោយហ្នឹងទៅប្រសងណាប្រសងមកលេងកម្មអាចមិនត្រឹមសឹកមនុស្សសម្ញសម្ញងាយឲ្យបងអោលនឹងយល់ខ្លះខូចយ៉ាងណាខានលៀបជូនលោកឪនេះប្រហែលជាឆ្នាំជាង2ឆ្នាំហើយឲ្យឯងនៅកន្លែងឆ្ងាយពេកជិះលើកមកនៅខ្ពស់ពេកឥឡូវយើងដាក់មុខវិញប្រាប់ថាអញចង់នៅមុខទៅយូរដាក់ឆ្ងាយពេកវាពីចង់ប្រតិកម្មជាតិគុណលោកនៅឆ្ងាយលោកអត់មានដល់ដាក់នៅចិត្តថ្វាយតតែស្រួលហើយនេះមានរិទ្ធជួយលោកថាត់មិនហាយនេះឃើញហ្មងណាឥឡូវនេះគាត់ជាបងធំប្រចាំអាស្រមនឹងហើយតាទួតជាលោកជាលាអូឆ្ងាយស្អាតណាស់ខ្មៃខោថ្នោនេះឡងហមងឺរមងខានលៀបបែងជាងចិត្តឆ្នាំកន្លះទៀតនៅដល់ស្អាតអនអត់ទៅអពុតាថ្ងៃនេះគ្មានអីទេបានប៉ុណ្ណឹងបាឡាយឲ្យមើលលីហៀទឹកមាត់ហ្នឹងទៅបោះច្រើនណាប៉ុន្តែថ្ងៃនេះរើរੂੰកម្មយកឲ្យក្មេងកម្មនេះអីណាមិនធម្មតាទេណានៅមួយតាអីស្អីរាប់សិបឆ្នាំនៅប្រហែលឆ្នាំហ្នឹងក៏មិនធម្មនុញ្ញណាប្រសិទ្ធីនឹងកម្មនឹងកម្មឲ្យខ្ញុំគ្រឹងខ្ញុំអេយកជ្រើទៅលឺអ៊ូអ៊ូអើយហើយពេលហ្នឹងមិនធម្មតាណាពេលហ្នឹងអាចលៀបខ្លួនបានលៀបបបោមាត់បានណោះមានពេលមានពេល
បើសាក់យើងយើងចង់ឲ្យវាដុតណាព្រោះថាយើងសាក់យូរហើយណាយើងយកប្រេងលាបតិចតិចមានជាតិទៀលឡើងហ្មងច្បាស់ហ្មងណាច្បាស់ទៅច្បាស់ទៅមកស្បកនេះឡើងហើយសឹកមុនមុនឲ្យទៅដឹងណាអ្នកដែលធ្លាប់ចាធ្លាប់អីហើយលាបទៅណាឡើងចឹងឲ្យតែមានកន្លែងសាក់នឹងឯងអត់មានខូចអីណាពុលរាប់នេះណាអត់ទេណាតំនីឲ្យតែមកណាអត់មានលិខិតតំនីដល់អគីណេតទេប៉ុន្តែតំនីឲ្យណាអត់មានខ្ញុំមកថ្ងៃកំសត់អត់មានអាស្អីអីក្លាប់អាធំដូចគេអាទៀងឈើទៀងអីណាដូចគេណាទៀងទិញទៅពីហាងជប៉ុនមក